លោកអ្នកញ្ញាចំនួន4រូបបានអញ្ជើញចូលរួមពិធីស្វាគមន៍ការជួបកណ្ដំណៃរបស់លោកវ៉ាងវិនពេញអគ្គរដ្ឋទូតវិសាមញ្ញនិងពេទ្យសមត្ថភាពថ្មីនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាកាលពីរសៀលថ្ងៃទី27ខែកក្កដាឆ្នាំ2024សេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចពិធីស្វាគមន៍ការជួបកណ្ដំណៃរបស់លោកវ៉ាងវិនពីននិងពិសាអាហារពីល្ងាចរៀបចំឡើងដោយសមាគមសម្ព័ន្ធខ្មែរចិននៅកម្ពុជានៅក្នុងពិធីនេះផងដែរមានការចូលរួមពីសមាគមនិងអ្នកវិទ្យុកម្ពុជាចិនជាច្រើនរូបជាមួយគ្នានោះក៏មានការអញ្ជើញចូលរួមពីលោកអ្នកញ៉ាពុងឃីវសែប្រធានសមាគមសម្ព័ន្ធខ្មែរចិននៅកម្ពុជាលោកអ្នកញ៉ាលីយ៉ុងផាត់ប្រធានសមាគមអុកញ៉ាកម្ពុជាលោកអ្នកញ៉ាភិភិយនិងលោកអ្នកញ៉ាភូហុងសួនស៊ីគុងត្រាវព្រមទាំងមានវត្តមានអ្នកញ៉ានិងអុកញ៉ាអុកញ៉ាជាច្រើនរូបទៀតផងដែរសូមជម្រាបថាលោកវ៉ាងវិនពិនត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតថ្មីនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅប្រទេសកម្ពុជាបន្ទាប់ពីលោកវ៉ាងវិនធានបានបញ្ចប់អាណត្តិបេសកកម្មក្នុងចំនួនសម្ដែងការគូសមជាមួយសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2024សម្ដេចតេជោក៏បានមានប្រសាសន៍ថាវត្តមានដ៏ឆាប់រហ័សរបស់លោកឯកអគ្គរដ្ឋទូតបន្ទាប់ពីការចាក់ចេញរបស់ឯកអគ្គរដ្ឋទូតមុនបានបញ្ជាក់អំពីទំនាក់ទំនងដ៏រឹងមាំជិតស្និទ្ធរវាងប្រទេសទាំងពីរ